វិធីបញ្ឈប់រថយន្តក្នុងករណីដែលហ្វ្រាំងមានបញ្ហាការបើកបររថយន្តដោយមិនបានត្រួតពិនិត្យចំណុចមួយចំនួនជាមុនអាចបណ្ដាលឲ្យមានបញ្ហាបានជាពិសេសគឺប្រព័ន្ធហ្វ្រាំងព្រោះបើប្រព័ន្ធហ្វ្រាំងមានបញ្ហានោះនឹងបង្កឲ្យមានគ្រោះថ្នាក់ធំបានខាងក្រោមនេះគឺជាគន្លឹះខ្លីៗដើម្បីអាចជួយបញ្ឈប់រថយន្តក្នុងករណីដែលហ្វ្រាំងមានបញ្ហា 1. ដកជើងចេញពីហ្គែរនិងបិទមុខងារ Cruise Control ភាគច្រើនមានលើរថយន្តស៊េរីថ្មីប្រសិនបើមានបើក 2. សបហ្វ្រាំងការសបហ្វ្រាំងជាច្រើនដងអាចជួយបង្កើនសម្ពាធហ្វ្រាំងបានគ្រប់គ្រាន់ដើម្បីអាចបញ្ឈប់រថយន្តបានប៉ុន្តែវាអាចចំណាយពេលរៀងយូរបន្តិច 3. បដូរប្រអប់លេខទៅចំណុចទាបការបដូរប្រអប់លេខទៅចំណុចទាបគឺជាវិធីសាស្ត្រមួយបន្ថយល្បឿនរថយន្តដោយម៉ាស៊ីនប្រសិនបើមានប្រព័ន្ធលេខអូតូអាចបដូរវាទៅចំណុចទាបភ្លាមៗចំពោះប្រអប់លេខដៃវិញគួរតែបន្ថយម្ដង2លេខហើយកុំបន្ថយលឿនពេកព្រោះបើលឿនពេកអាចបណ្ដាលឲ្យអ្នកបាត់បង់ម្ចាស់ការបាន 4. ប្រើប្រាស់ហ្វ្រាំងសង្គ្រោះបន្ទាន់ជាធម្មតាហ្វ្រាំងសង្គ្រោះបន្ទាន់ឬហ្វ្រាំងដៃអាចជួយបញ្ឈប់រថយន្តបានប៉ុន្តែអាចចំណាយពេលយូរព្រោះវាបញ្ឈប់តែកង់ក្រោយប៉ុណ្ណោះ 5. ផ្ដល់សញ្ញាឲ្យអ្នករួមដំណើរលើផ្លូវជាមួយគ្នាឲ្យបានដឹងដើម្បីប្រុងប្រយ័ត្នអ្នកអាចផ្ដល់សញ្ញាដោយប្រើប្រាស់ស៊ីផ្លេឬប្រើប្រាស់ភ្លើងសង្គ្រោះបន្ទាន់ការបើកកញ្ចក់រថយន្តដើម្បីផ្ដល់សញ្ញាក៏ល្អម្យ៉ាងដែរហើយវាអាចប្រើប្រាស់កម្លាំងខ្យល់ដើម្បីបន្ថយល្បឿនរថយន្តបាន 6. បើករ៉េពីឆ្វេងទៅស្ដាំប្រសិនបើផ្លូវទូលាយការបើករថយន្តដោយរ៉េពីឆ្វេងទៅស្ដាំនិងពីស្ដាំទៅឆ្វេងក៏ជួយបន្ថយល្បឿនរថយន្តបានមួយកម្រិតដែរប៉ុន្តែដាច់ខាតកុំធ្វើបែបនេះប្រសិនបើរថយន្តមានល្បឿនលឿនព្រោះអាចធ្វើឲ្យក្រឡាប់បាន 7. ប្រើប្រាស់អ្វីដែលមានជំវិញក្នុងករណីដែលវិធីខាងលើមិនអាចជួយបានព្យាយាមស្វែងរកដើមឈើតូចៗដែលនៅក្បែរអ្នកដើម្បីបុកគល់របស់ដើមឈើនោះគួរបញ្ជាក់ថាមិនត្រូវពន្លត់ម៉ាស៊ីនរថយន្តនៅពេលមានបញ្ហាហ្វ្រាំងឡើយព្រោះវាពាក់ព័ន្ធទៅនឹងដំណើរការនៃចង្កូតរថយន្ត